នេះគឺជាម៉ាស៊ីនដែលរៀបឲ្យភ្ញៀវនៅខាងប្រទេសមានជ័យចឹងម៉ាស៊ីននៅខាងក្រោមមាន mouse pad ខ្សែ power អង្តាម Wi-Fi keyboard mouse monitor ហើយក៏យកថែម UPS មួយទៀតចឹង monitor គឺគាត់យក MSI 27 inch Full HD 100Hz ហើយនឹង UPS កម្លាំងរបស់វាគឺ 1250VA 720W មានដូចដល់ចំនួន3 UPS នេះគឺខ្ញុំ highly recommend មែនតើសម្រាប់ផ្ទះដែលអាសាដាច់ភ្លើងហើយគាត់ចង់មានអាគុយទប់ភ្លើងអាចប្រើមួយនេះបានកម្លាំងរបស់វាគឺ 1250VA 720W ចាប់អារម្មណ៍ឆាមកបានណាអរគុណ